តោះឥឡូវយើងមកបើកប្រអប់ជាមួយនឹងកំពូល tablet ប្រចាំនៅសារិកាទាំងអស់គ្នាដែលមួយមួយសារិកាតែងតែសួររកថាតើអស់នៅតើពេលណាចូលស្តុកវិញចង់បាន model នឹងខ្លាំងណាស់ហើយ brand របស់គេគឺ Alldocube iPlay 60 Pad Pro model នេះលក់ដាច់ក៏លក់ដាច់ទទួលបានការសរសើរក៏ច្រើនដែរឥឡូវមកមើលក្រុមការងារដែលគាត់បើកប្រអប់ចេញមកទទួលបាន tablet យ៉ាងស្រស់ស្អាតហើយនៅក្នុងប្រអប់វាថែមមកជាមួយដុំសាក keyboard mouse ខ្សែសាកមកជាមួយគ្នា ហើយវាមាន screen 12 inch refresh rate 90 Hz ជាមួយនឹងការបង្ហាញទឹកពណ៌ដិតស្រស់ sRGB 100%ដូច្នេះការបង្ហាញពណ៌នៅលើនេះគឺមិនខុសនោះទេហើយអេក្រង់របស់វាគឺជាប្រភេទអេក្រង់ដែលការពារភ្នែកបានល្អអញ្ចឹងគឺមិនថាយើងធ្វើការឬក៏យើងមើលវីដេអូយូរម៉ោងអីទេមិនធ្វើឲ្យយើងឈឺភ្នែកនោះឡើយពិសេសគេមានជាមួយនឹងមុខងារដែលការពារប្រព័ន្ធសុវត្ថិភាពដោយការដោះសោដោយប្រើផ្ទៃមុខរបស់យើងបានហើយបើមានគេ call ចូលមកអីយើងអាចប្រើប្រាស់វាដូចជាទូរស័ព្ទដែលអាចដាក់ SIM ទេចេញចូលលើកនិយាយនៅក្នុង tablet នេះបាននិយាយទៅគឺវា3 in 1ប្រែការជា tablet ក៏បានជា computer ក៏បានជាទូរស័ព្ទប្រើប្រាស់ក៏បានដូចគ្នាហើយពិសេសជាងនឹងទៅទៀតគឺវាមាន PC mode ដែលអនុញ្ញាតឲ្យយើងប្រើប្រាស់កម្មវិធីកុំព្យូទ័របានពេញមួយជីវិតដូចជា Word, Excel, PowerPoint ការងាររដ្ឋបាលការកាត់តវីដេអូការ design រូបភាពការដែលប្រើប្រាស់ជាមួយនឹងកម្មវិធីផ្សេងៗដែលកុំព្យូទ័រអាចរត់រួចគឺ tablet នេះអាចរត់រួចដូចគ្នាជាមួយនឹងការផ្ទេរឯកសារទៅមកពីកុំព្យូទ័រទៅ tablet ពី tablet ទៅកុំព្យូទ័រគឺដូចគ្នាបានសេរីជាមួយនឹងការ split screen ប្រើប្រាស់កម្មវិធី2 3ក្នុងពេលតែមួយជាមួយនឹងការបង្កើត shortcut key ប្រើប្រាស់ជាមួយនឹងការអានសៀវភៅក៏បានការសង្ខេបអត្ថបទក៏បានការដែលសួរឆ្លើយចម្លើយជាមួយ AI ក៏វាមានដូចគ្នាខ្ញុំហ៊ាននិយាយមួយម៉ាត់ថានៅពេលដែលលោកអ្នកបានចាប់កាន់និងប្រើប្រាស់ជាមួយនឹង tablet នេះហើយគឺមិនងាយដកចិត្តចេញពីវានោះទេព្រោះថាវាឆ្លាតវាដឹងគ្រប់ពេលដែលយើងត្រូវការប្រើប្រាស់មុខងារអ្វីគ្រាន់តែចុចមួយ click ពីរ click គឺវាអនុញ្ញាតឲ្យយើងប្រើប្រាស់បានតែម្ដង refresh rate ក៏ smooth ដែរអញ្ចឹងការអូសបញ្ជាមិនតាក់ចិត្តនោះទេបំពេញកិច្ចការងារបានពេញមួយថ្ងៃមិនថាការដែលយកទៅឲ្យកូនរៀនក៏បានដូចគ្នាព្រោះថាវាមានជាមួយនឹងអេក្រង់ការពារភ្នែកជាមួយនឹងការប្រើប្រាស់ night mode ក៏បាន light mode ក៏បាន mode ភ្លឺ mode ល្ងិតស្រេចតែយើងទេហើយជាមួយនឹងថ្មធំ10000 mAh ដូច្នេះការធ្វើការពេញមួយថ្ងៃដោយរលូនជាមួយនឹងកម្លាំងសាកចូលវិញបានរហូតទៅដល់33វ៉ាត់ឯណោះអញ្ចឹងការកំសាន្តការធ្វើការគឺអែមហើយហើយចំណុចពិសេសរបស់វាមួយទៀតគឺវាមាន speaker រហូតទៅដល់4គ្រាប់អញ្ចឹងការដែលសាយភាយសំឡេងជុំវិញត្រចៀកយើងគឺថាងុំល្អមែនទែនជាមួយនឹងការកំសាន្តមិនថាការលេងហ្គេមតិចតួចក៏វាអាចអូសរួចដែរអញ្ចឹងមិនភ័យទេធ្វើការក៏បានរៀនក៏បានលេងហ្គេមក៏បានជាមួយនឹងកំពូលកាមេរ៉ាខាងក្រោយ16 megapixel ខាងមុខ8 megapixel សម្រាប់ធ្វើការថតរូបថតវីដេអូជាឯកសារឬក៏ថតជាការកំសាន្តក៏បានដូចគ្នាគឺថាអែមមែនតើដាក់ចុចតែមួយ click ពីរ click គឺបានរូបភាពយ៉ាងច្បាស់ល្អមែនតើដូច្នេះបើសិនជាលោកអ្នកត្រូវការជាមួយ tablet នេះអាចទាក់ទងមកកាន់សារិកា Cambodia បានអរគុណសូមជម្រាបលា សារិកា Cambodia ជាក្រុមហ៊ុនផ្គត់ផ្គង់ tablet គុណភាពខ្ពស់ក្នុងតម្លៃសមរម្យចាប់ពីជាង30ដុល្លារឡើងទៅ។